បាទសួស្តីទៅជនគ្នាគំរូរថយន្ត Ford Ranger 2016 ពី17ឬក៏18មួយគ្រឿងនេះគឺរថយន្ត2016ដែលយើងបានដោះស្រាយប្រព័ន្ធភ្លើងបំភ្លឺផ្លូវរថយន្ត016គឺប្រើចង្គៀងស៊ីនអំពូលគុជដែលប្រើប្រាស់អំពូលបើ halogen គឺអំពូល resistance ពណ៌លឿងនៅខាងក្នុងគុជនេះយើងបានផ្លាស់ប្ដូរថ្មីបំពាក់ដំឡើងជាមួយនឹងបច្ចេកវិទ្យាអំពូលគុជឆ្នាំ2019វិញគឺជាអំពូលគុជដែលមានអំពូល HID នៅខាងក្នុងពណ៌រាងសលាយថ្ងៃបន្តិចឬស្រួលមើលច្បាស់មិនចាញ់ទឹកភ្លៀងហើយនឹងគុជពិលកាងនៅខាងក្រោមប្រភេទគុជពិល BM3 អ៊ីងដែលចាប់ដំឡើងជាមួយនឹងស៊ុម LED នេះបានស្រស់ស្អាតបន្ថែមលម្អម៉ូដផងដែរអូខេអតិថិជនដែលប្រើប្រាស់រថយន្ត Ford ក៏បង្ហាញអតិថិជនថាការបកដំឡើងទៅលើចង្គៀងរថយន្ត Ford គឺយើងមានបច្ចេកទេសនិងគ្រឿងឧបករណ៍សម្រាប់ធ្វើទៅលើចង្គៀងនេះរក្សាតួចង្គៀងឲ្យនៅល្អប្រសើរ 95% ដែលអតិថិជនមិនចាំបាច់ព្រួយបារម្ភថាការបកបដូរចង្គៀងដែលប្រភេទកាយរឹងនេះអាចធ្វើឲ្យខូចតួចង្គៀងទេគឺយើងបានធ្វើជាច្រើនរថយន្តមកហើយសម្រាប់ Ford និង Mazda រហូតដល់2019តែម្ដងគឺយើងធ្វើឲ្យល្អប្រសើរទៅលើរថយន្តអតិថិជនទៅវិញអូខេអតិថិជនដែលប្រើប្រាស់រថយន្ត Ford នៅពេលដែលដំឡើងឈុតគុជចង្គៀងលើនិងពិលក្រោមមួយ complete set នេះគឺនឹងទទួលបានភាពភ្លឺល្អប្រសើរដោយរថយន្ត2019ដែលទៅចេញថ្មីសាឡាងនេះគឺយើងដំឡើងជាមួយនឹងបច្ចេកវិទ្យាអំពូលគុជ2019វិញជាមួយនឹងឈុតពិលនេះកលេចមកមើលភាពភ្លឺនៅខាងមុខរថយន្តដែលតែងតែបង្ហាញកោយដំឡើងអំពូលគុជភាពភ្លឺគឺផ្លាស់ប្ដូរថ្មីច្បាស់នឹងមានបាច់ពន្លឺបានដុតច្បាស់នៅខាងមុខនេះដែលយើងបានកំណត់កម្ពស់ត្រឹមត្រូវមិនចាំងភ្នែកទៅដល់អ្នកបញ្ចាស់ទិសផងដែរទំហំទទឹងសាច់គឺធំសម្រាប់កម្ពស់ភ្លើងកោតបានត្រឹមត្រូវនិងកម្ពស់ភ្លើងហ្វាដែលអាចសម្រាប់ប្រើប្រាស់នៅផ្លូវឆ្ងាយផងដែរមួយកំ pl នឹងក្រោយដំណោះស្រាយនេះអតិថិជននឹងទទួលបានភាពភ្លឺច្បាស់ល្អប្រសើរមកវិញហើយអូខេអតិថិជនដែលប្រើប្រាស់រថយន្ត Ford ឬក៏រថយន្តផ្សេងទាំងអស់ដែលមានវិបត្តិរឿងភ្លើងចង្គៀងអាចអញ្ជើញមហាលេងឡានត្រួតពិនិត្យបន្ថែមនិងមានដំណោះស្រាយល្អប្រសើរសម្រាប់ម្ចាស់រថយន្តផងដែរឬព័ត៌មានបន្ថែមតាក់ទងលេខទូរស័ព្ទខាងលើបាទអរគុណច្រើនដែលតែងតែគ្រប់គ្រងលេងឡានបាទ